កុំតាត់អត់ទៅណាដោយសារតែខ្ញុំមានលោកណែម៉ែណាត់នៅនេះព្រោះលោកម៉ែណាត់នេះមានប្រសាសន៍ហើយថាតកតងជាមួយនឹងអ្វីដែលវាចប់សពគ្រប់ក៏ប៉ុន្តែមិនមែនបានន័យថារបបលហ៊ុនសែនរួចខ្លួនទេគឺប្រជាពលរដ្ឋអាចតវ៉ាទាមទារដើម្បីឲ្យមានការសាររើនេះបានលោកម៉ែណាត់តែយន្តការនៅក្នុងការតវ៉ាទាមទារដោយលោកមានប្រសាសន៍ពីរឿង ICJ ទៅ ICJ តឡាការព្រមសំទុះតឡាការយុតិធម៌អន្តរជាតិអីនោះថាតើនរណាជាអ្នកដែលទទួលផ្ដើមធ្វើរឿងនេះកើតបើរបបសត្វថ្ងៃអះអាងថាអ្វីដែលជាការសម្រេចរបស់ខ្លួននឹងគឺសម្រេចដោយតាមឆន្ទៈរបស់រាស្ត្រដោយសារតែខ្លួនជារបបមួយជាប់ឆ្នោតជាប់អីត្រឹមត្រូវអីអញ្ចឹងណាបាទបាទអរគុណជាតកាសខ្ញុំទទួលសួរសំហានផងដែរខាងជួបគ្នាយូរហើយហើយមុននឹងឆ្លើយសំណួរបងណារ៉េតសូមមកបន្ថែមបន្តិចលើខ្លឹមសារលោកសំអាងវិញចាអឺអ្វីដែលដែលហ៊ុនសែនគាត់និយាយឆ្នាំ2012ហ្នឹងអាហ្នឹងយើងយល់ជាការអត់កើតទេប៉ុន្តែអ្វីយើងយល់ជាការកើតខ្លះនៅឆ្នាំ2015នេះនៅពេលដែលវ៉ាកំហងគាត់និយាយខ្ញុំចាំបានហើយយើងមានសម្លេងអត់ទុកទៀតហើយវ៉ាកំហងគាត់និយាយនៅក្រសួងមហាផ្ទៃថ្ងៃ14ខែកក្កដាឆ្នាំ2015ក៏ថាដូចចំណៃព្រែកវិញទេអញ្ចឹងយើងទៀមទាការបោះបង្គោលព្រំដែននៅលើព្រែកហ្នឹងហើយដល់ទៅខាងវៀតណាមគឺអត់ព្រមតែគេអត់ព្រមគឺទៀមទាយើងបោះបង្គោលគឺអនុលោមទៅតាមបលាយ79បលាយ79ដែលគេបោះសពថ្ងៃក្រោយនោះគេបោះនៅលើបលាយ79មែនប៉ុន្តែវាកំហុសថាដល់យើងខាងវៀតណាមគេមិនព្រមយើងត្រូវតែអនុវត្តបោះបង្គោលនៅលើនៅតាមអ្វីដែលវៀតណាមគេទៀមទាអាហ្នឹងយើងតែឃើញអញ្ចឹងយើងឃើញមិនអាហ្នឹងវាបាក់កំហុសគាត់និយាយយ៉ាងម៉េចហ្នឹងត្រូវគឺអ្វីដែលវៀតណាមបង្ខំឲ្យជាទីកម្ពុជាធ្វើយើងធ្វើតាមគេអាហ្នឹងដូចថាគាត់សារភាពអ្វីដែលយើងព្រមព្រៀងជាមួយគេហើយករណីផែនទីដូចគេដែរវាកំហុសគាត់ថាផែនទីបោះបង្គោលព្រំដែនសពថ្ងៃហ្នឹងធ្វើនៅវៀតណាមឆ្នាំ85ហើយដល់ក្រោយមកមានការផ្សព្វផ្សាយផែនទីហ្នឹងក៏យើងបានឃើញអតីតរដ្ឋក្រមការងារចរចាឆ្នាំ1985ហ្នឹងមានដឹកនីតិទេដឹកនីតិឥឡូវហ្នឹងគាត់ជាប្រធានតុលាការកំពូលទៅទៀតហើយខាងវៀតណាមហ្នឹងក៏មានលីវ៉ាន់លើយអីចឹងទៅក្នុងផែនទីដែលគេកែតម្រូវឡើងវិញហ្នឹងនៅអានោះផងបញ្ជាក់បន្ថែមទៅលើហ្នឹងទេប៉ុន្តែអ្វីដែលជាយន្តការចាំបាច់ដែលយើងត្រូវស្ដឹងទៅអន្តរជាតិនេះវាមានដូចជាជំរាបផងដែរគឺដូចនឹងពីករណីប៉ុន្តែករណីស្ដឹងនេះក៏តែរដ្ឋវិបាលពីព្រោះនៅក្នុងក្រមព្រៀងក្រុងប៉ារីនឹងក៏ដោយมันអាចអង្គការសង្គមស៊ីវិលឬក៏ឲ្យទៅគណៈបកប្រឆាំងអីទៅស្ដឹងបានទេគេអាចយើងប៉ណ្ដឹងយើងប្រសើរនេះខិតរាប់មិនស្ញាស់ទៅពួកគេគេទទួលយកគេទទួលយកគឺការទៅឆ្លើយមកថាគេបានពិនិត្យគេបានទទួលហើយអញ្ចឹងហើយយើងខ្ញុំក៏ធ្លាប់ប្រសើរទៅដែរប៉ុន្តែអ្វីដែលគេយកពីការបានតល់តាភិយរដ្ឋថៃបានណាគឺអ្នកដឹងឬក៏រដ្ឋសភាជាតិនេះរដ្ឋសភាតបថ្ងៃនេះមានសិទ្ធិដឹងឬក៏ព្រះមហាក្សត្រព្រះអង្គខ្លួនឯងក៏មានសិទ្ធិដឹងអីចឹងទៅមានការឯកភាពជាតិមួយយើងទៅនោះប៉ណ្ដឹងដាក់ប៉ណ្ដឹងទៅប៉ណ្ដឹងទៅសហគមន៍ទឹកព្រមព្រៀងកងវរីឲ្យគេសាររឹងគេនឹងជំនិតលើសំណុំឯកសារគេអាចនឹងកោះប្រជុំសាររឹងអស់នឹងបានអានោះតែនៅទី1ទីតែនៅទី2
ចំណៃរបស់កម្ពុជារាល់ហើយបើសិនជាខាងភាគីយើងមិនមិនព្រមមិនមិនបានអនុម័តបន្តពីទេវិធីវាមានចេះទេវិធីវាមានទីមួយត្រូវឲ្យសភាខ្មែរហ្នឹងអនុម័តលុបចោលសន្ធិសញ្ញានោះសិនអាសន្ធិសញ្ញាឆ្នាំ2005ហ្នឹងព្រោះហ្នឹងវាអត់រាប់វាអត់ត្រឹមត្រូវឲ្យមានឯកភាពបូរណភាពទឹកដីអត់មានទេអញ្ចឹងត្រូវអនុម័តលុបចោលសិនជាឯកតោភាគីក៏ដោយជាឯកតោឲ្យយើងទៅអនុម័តទុកចោលយើងដាក់ប៉ណ្ណឹងហ្មងអញ្ចឹងបាទហើយប៉ណ្ដឹងទី2នេះគឺយន្តការអង្គការអន្តរជាតិនេះមានតម្លាការអន្តរជាតិដូចដែលខាងយូនប៉ណ្ដឹងចិននៅកោះឈូកសមុទ្រចិនក្នុងវងហ្នឹងបាទយើងប៉ណ្ដឹងពួកយន្តការអង្គការឡាអង្គការ CI ICJ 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 ហ្នឹងគឺយើងដាក់ប៉ណ្ដឹងទៅឲ្យយើងមានអ្នកតាមរដ្ឋាភិបាលគឺមាននីតិវិធីគ្រប់គ្រាន់នៅក្នុងការប៉ណ្ដឹងហ្នឹងអញ្ចឹងវៀតណាមចង់មិនចង់ត្រូវតែដាក់ប្រៃគ្នានៅលើដំណងរឿងអស់ហ្នឹងហើយយើងក៏តែទៀមទាអាបង124មង្គលដែលជាព្រំដែនដែលយើងបានព្រមពីគ្នាតាំងពីសន្និសិទសន្និសិទសន្និសិទក្រុងសណៃឆ្នាំ54ហ្នឹងយើងបាទយើងយកមកទីជាឡើងវិញហើយដឹងឡើងវិញហើយយើងបោះប្រែបញ្ហាចិត្តបាទតែយើងបោះយើងបោះប្រែបញ្ហានេះទោះតែមានរដ្ឋាភិបាលមួយវាសម្លាញ់ចិត្តដែរស្នេហាចិត្តដែរអានោះបានយើងប្តឹងទាំងកោះត្រល់ទាំងរឿងព្រំដែនដែលបោះចោលហ្នឹងយើងប្តឹងទាំងអស់យើងប្តឹងយកមកវិញទាំងអស់បាទបាទអរគុណលោកម៉ែនណាស់ខ្ញុំសូមបាទសូមជួយលោកសំអនបាទចំណុចនេះរដ្ឋាភិបាលខ្ញុំជឿថាមិនប្រឹងទៅតឡាការយុទ្ធសាស្ត្រអន្តរជាតិទេព្រោះការខ្ញុំជាដំណារិះខ្ញុំបានដាក់លិខិតជាមួយដំណារិះដទៃទៀតជាច្រើនរូបដើម្បីឲ្យរដ្ឋាភិបាលនៅទៅតឡាការយុទ្ធសាស្ត្រអន្តរជាតិ ICJ ក៏ប៉ុន្តែរដ្ឋាភិបាលបានឆ្លើយតបមកវិញថាគាត់នឹងមិនប្រឹងទៅទេលោកហ៊ុនសែនក៏ពេលហ្នឹងក៏ឆ្លើយតបដែរថាអត់ទៅប៉ឹងទេហេតុអីបានជាមិនប្រឹងព្រោះកាលឆ្នាំ2005ហ្នឹងមុនឆ្នាំ2005បន្តិចហ្នឹងហើយក្នុងកំឡុងឆ្នាំ2005នេះមានក្រុមប្រឹក្សាជាតិមកចោះពួកព្រំដែនដែលមានប្រមុខសាស្ត្រជាប្រធានពេលហ្នឹងសម្ដេចតាលោកថាគាត់នឹងបញ្ជូនបេសកជនទៅខាងវៀតណាមដើម្បីទៅចរចាជាមួយវៀតណាមដើម្បីយកផែនទីតម្កល់នៅអង្គការសហប្រជាជាតិយកមកប្រើពេលហ្នឹងហើយយូនថាអត់ទេហេមិនទៅយកផែនទីនៅអង្គការសហជីពប្រជាជាតិយកមកប្រើយកអន្តិសញ្ញាឆ្នាំ82 83 85នេះដែលលោកហ៊ុនសែនសរសេរដល់ពេលហ្នឹងលោកហ៊ុនសែនក៏បានគ្រប់គ្រងយូនដល់គ្រប់គ្រងប្រមុខសាសពេលហ្នឹងសម្ដេចតាជាប្រមុខសាសលោកហ៊ុនសែនថាអត់ទៅយកផែនទីនៅអង្គការសហប្រជាជាតិខ្ញុំសរសេរជាមួយវៀតណាមឆ្នាំ82 83 85ហ្នឹងហើយយកហ្នឹងមកប្រើពេលហ្នឹងក៏មានការចំនួនគ្នារវាងសម្ដេចតាហើយនិងលោកហ៊ុនសែនពេលហ្នឹងលោកហ៊ុនសែនក៏ស្នើក្រោយមកលោកគាត់ក៏មានទាញយកគណៈកម្មការនោះមកគ្រប់គ្រងពេលហ្នឹងមុនមានចំនួនដល់ដល់មានប្រមុខសពថ្ងៃលោកឡើងគ្រងរាជហ្នឹងបានមានចំនួនរួចហើយពេលហ្នឹងសម្ដេចតាក៏ដាក់រាជទៅពេលសម្ដេចតាដាក់រាជទៅក្រុមប្រឹក្សាហ្នឹងលោកហ៊ុនសែនក៏ស្នើទៅប្រមុខថ្មីហ្នឹងព្រះអង្គជាប្រមុខសពថ្ងៃហ្នឹងឲ្យរំលែកក្រុមប្រឹក្សាជាតិហ្នឹងទៅហើយសម្ដេចតាក៏សិក្សាជុំរូបដៃទៅហើយលោកហ៊ុនសែនក៏យកក្រុមគណៈកម្មការហ្នឹងព្រមដែរនឹងយកមកគ្រប់គ្រងវិញហើយក្រុមប្រឹក្សាជាតិហ្នឹងក៏រំលែកទៅព្រោះសម្ដេចតាក៏ថាលោកមិនអាចដោះស្រាយបញ្ហាជាតិបានដោយសារគាត់យកចង់យកផែនទីនំកោអង្គការសហជីវជាតិប៉ុន្តែយូនអត់យល់ព្រមលោកហ៊ុនសែនអត់យល់ព្រមដូច្នេះលោកហ៊ុនសែនក៏ទាញឲ្យយកមកហើយប្រើ
យកអានទីណាឆ្នាំ1982 83 85នោះយកមកឲ្យសភាអនុម័តទៅតែពេលហ្នឹងសម្ដេចតាក៏យាង5ខាត់បច្ចុប្បន្នហ្នឹងលោកយាងទៅព្រៃកាំងកំអុយចប់បរិបាព្រៃហត្ថលេខាទៅលើទីណាពេញតែហ្នឹងពេលនោះលោកហ៊ុនសែនគម្រាម5ខាត់ទៅនឹងសម្ដេចតាថាចង់នៅជារបបវិទ្យានិយមឬក៏ចង់ធ្វើទៅជារបបសាធារណរដ្ឋពេលហ្នឹងផែជាមកទឹកក្រោយមកប្រាំខ្សាត់ក៏យាងមកវិញហើយសញ្ញាទៅលើទីជាមកពេញតាមទៅដល់ដូច្នេះមានបុគ្គលនោះឯងក៏គម្រាមដូចរបបទៅជារបបសាធារណរដ្ឋបើសិនជាប្រាំខ្សាត់មិនឡាយផុតទៅលេខាទៅលើទីជាដល់ដូច្នេះយើងជឿថារដ្ឋាភិបាលក៏មិនប្រាំទៅតឡាការយុទ្ធសាស្ត្រអន្តរជាតិទេលើកលែងមួយបើសិនជាប្រជាប្រដ្ឋធ្វើមានការផ្លាស់ប្ដូរមានដំណំថ្មីដែលមិនជាពាក់គុណយួនហើយមានដំណំថ្មីហ្នឹងក៏មកក៏មិនជាពាក់គុណយួនអញ្ចឹងក៏អាចបើសើរឿងព្រឹកព្រំដែនឡើងវិញឲ្យសភាលុបចោលសិទ្ធិញ៉ាប់មិនមកពេញបន្ថែមឆ្នាំ2005ទៅហើយបន្តមកយើងបដិសេធតឡាការយុទ្ធសាស្ត្រអន្តរជាតិដោយយើងឈប់ប្រើសិទ្ធិញ៉ាប់ពេញតាមឆ្នាំ2005សិទ្ធិញ៉ាប់នេះធ្វើក្នុងទស្សវត្សទី80ហើយយើងប្រើផែនទីបនរបស់បារាំងដែលកំណត់ព្រំដែនជាមួយនឹងវៀតណាមហើយកំណត់ទៅតាមបង្គោលដែលបារាំងរបស់អយនៅសម័យបារាំងគ្រប់គ្រងហ្នឹងចំនួន124បង្គោលហ្នឹងទៅពេលនោះយើងអត់បាត់បង់ទឹកដីនៅតាមព្រំដែនទេប្រជាប្រដ្ឋប្រកាសជាបានដីរបស់គាត់ដែលបាត់បង់ទៅខាងយូរនោះមកឲ្យប្រជាប្រដ្ឋប្រកបមុខរបរកសិកម្មនៅតាមជាដែនវិញបាទបាទការបោះដៃរបស់លោកអ៊ំសំអាតនេះគឺបាទលោកបាទលោកម៉ែនណាត់ដូចជើងបាទលោកមានសាសចាស់តែអញ្ចឹងនឹងអ្វីដែលលោកសំអាតក៏លើកឡើងទៅហ្នឹងគឺសរុបគ្នាព្រោះយន្តយន្តការហ្នឹងគឺมันអាចដោះស្រាយនៅក្នុងរបបហ៊ុនសែនបានទេរបបហ៊ុនសែននេះជាពាក់គុណទេទៅហើយព្រោះបីតកោះត្រូវក៏យើងមិនអាចយកវិញបានដែរក្នុងរបបនេះនោះអញ្ចឹងតែតែមានរដ្ឋាភិបាលលោកសំអាតថាវិជីវរដ្ឋនោះនេះបោះឆ្នោតផ្លាស់ប្ដូរឬមិនរឹងណាំល្អបដិកម្មប្រទេសទៅហើយមានដំណំឆ្លងជាឆ្លងប្រទេសហើយយើងតើរើរឿងនឹងឡើងវិញទៅយើងដោះស្រាយបានឬអត់ហ្នឹងបាទអរគុណអរគុណលោកម៉ែនណាតាមពិតខ្ញុំមិនមានសំណួរបន្តទៅលោកម៉ែនណាទេក៏ប៉ុន្តែខ្ញុំមានសំណួរបន្តទៅលោកអ៊ំសំអានដោយសារតែភ្ជាប់នៅព្រឹត្តិការណ៍មួយទៀតនៅឯកូរ៉េប៉ុន្តែខ្ញុំមានសំណួររឿងព្រំដែននឹងបន្តិចទៅលោកម៉ែទៅលោកអ៊ំសំអានខ្ញុំអរគុណលោកម៉ែនណាដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះសូមជម្រាបលាជម្រាបលាលោកម៉ែនណាត្រឹមប៉ុណ្ណេះសិនខ្ញុំនឹងបន្តជាមួយនឹងលោកម៉ែនលោកសំអានបន្តទៀតបាទសូមអរគុណលោកម៉ែនណាបាទបាទបាទលៀបលៀបបងអរគុណខ្លាំងបាទលោកអ៊ំសំអានលោកមានប្រសាសន៍ហើយថាតកតងជាមួយនឹងការដែលតវ៉ាធម្មតាដោយលោកម៉ែនណាតមានប្រសាសន៍ពីខាងដើមដែរការតវ៉ានៅក្នុងរឿងព្រំដែនរវាងប្រទេសពីរបានន័យថាតើតែប្រទេសនោះក្នុងនាមជាម្ចាស់ផ្ទះហ្នឹងគឺជាអ្នកប្តឹងហើយនៅពេលដែលប្តឹងហ្នឹងគឺប្តឹងទៅតុលាការយុតិធម៌អន្តរជាតិ ICJ ហ្នឹងចំចង់លោកបានមានប្រសាសន៍រួចទៅហើយថារដ្ឋាភិបាលឬក៏របបលន់សែនហ្នឹងមិនប្តឹងទេដោយសារតែអ្វីដែលជាការសម្រេចហ្នឹងគឺវារួចទៅហើយសម្បីតែព្រះមហាក្សត្រជំទាស់ទៅលើសន្ធិសញ្ញាឆ្នាំ2005ហ្នឹងក៏របបលន់សែនពេលនោះគម្រាមរហូតដល់ចង់រំលាយចោលរាជានិយមផងបើមិនមិនធ្វើតាមចោះឥឡូវក្តីសង្ឃឹមហ្នឹងវាមានសង្ឃឹមទៅលើអ្វីសង្ឃឹមទៅលើការផ្លាស់ប្ដូររបបមួយដែលមានរដ្ឋាភិបាលថ្មីមួយនៅក្នុងការដែលថាអ្នកដឹកនាំមិនមាននិន្នាការជំពាក់គុណវៀតណាម
តើក្តីសង្ឃឹមនេះមានប៉ុណ្ណានៅពេលដែលអ្វីដែលកន្លងមកហ្នឹងគឺសង្គ្រោះជាតិគណៈបពប្រឆាំងមួយដែលមានប្រជាពលរដ្ឋជាង3លានអ្នកបោះឆ្នោតហើយដែលអាចនឹងចែងគណៈបពប្រជាជនបានណាឥឡូវហ្នឹងត្រូវគេរំលាយបាត់ទៅហើយហើយតំណាងរាស្ត្ររបស់សង្គ្រោះជាតិនឹងទៀតសោតហ្នឹងក៏មិនអាចធ្វើនយោបាយអីបានតើចំពោះលោកសំអានតើសង្ឃឹមអ្វីនៅក្នុងករណីនេះបាទទោះបីសង្គ្រោះជាតិត្រូវបានគេរំលែងមានប៉ុន្តែសង្គ្រោះជាតិស្ថិតនៅក្នុងបេះដូងរបស់ប្រជាពលរដ្ឋទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសហើយសហគមន៍អន្តរជាតិគេកំពុងតែដាក់សម្ពាធទៅលើរដ្ឋាភិបាលលោកហ៊ុនសែនជាពិសេសបើសិនជាគាត់មិនងាកមកផ្លូវប្រជាធិបតេយ្យមេគាប្រជាធិបតេយ្យវិញទេគេដូចជាសហភាពអឺរ៉ុបគេនឹងផ្ដាច់ EBA អ្វីៗទាំងអស់លើកលែងតែអាវុធការមានថាគេផ្ដាច់ការលើគូពន្ធទៅដល់រដ្ឋាភិបាលកម្ពុជាហើយសហគមន៍អន្តរជាតិប្រទេសដទៃទៀតគេនឹងបដាក់កម្រៀតទៅលើលោកហ៊ុនសែនដូច្នេះការដាក់សម្ពាធនេះពីសហគមន៍អន្តរជាតិហើយនឹងប្រជាពលរដ្ឋនៅក្នុងប្រទេសគាត់មានន័យថាគាត់ចង់ឲ្យមានការតបដោមានថាសង្គ្រោះជាតិស្ថិតនៅក្នុងបេះដូងរបស់គាត់ដូច្នេះដំណាក់កាលណាមួយប្រកាសជាមានការតបដោនៅកម្ពុជាហើយយើងមើលសម្បីនៅប្រទេសកាលប្រទេសហ្វីលីពីនកាលសម័យម៉ាកូសម័យម៉ាកូគឺក៏ការគ្រប់គ្រងអំណាចនឹងតឹងមែនទែនដាក់ក្រុមគូសាបបពួករបស់គាត់នៅសពឆ្ងាយនៅកម្ពុជាចឹងប៉ុនចឹងក្រោយនេះម៉ាកូត្រូវដួលរលំព្រោះដោយសារសន្ទុះរបស់ប្រជាប្រដ្ឋចង់មានការផ្លាស់ប្ដូរនៅកន្លងមកនៅប្រទេសឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីសូវ៉ាតូខ្លាំងបដិការគាត់ដាក់ក្រុមគូសាបពួកគាត់ដោយកម្ពុជាហ្នឹងណាក្រុមសុខមានតែកូនគាត់ក្រុមគូសាគាត់ហ្នឹងដែលបានឡើងធ្វើធំហ៎សម្រាប់អ្នកដែលជាបញ្ញវន្តអ្នកចេះដឹងហ៎ចឹងគណៈទីប្រឹក្សាឬក៏មានទូរនទីសម្រាប់ចិត្តអីទេហ៎ដល់កូនគេខ្សែគេចឹងហ៎ក៏ប៉ុន្តែយើងមើលនៅសួរការសម័យសួរតោនៅឥណ្ឌូនេស៊ីដូចគ្នាចឹងប៉ុន្តែចុងក្រោយសួរតោត្រូវទទួលរលំដូចគ្នាដោយសារសន្ទុះរបស់ប្រជាប្រដ្ឋចង់មានការផ្លាស់ប្ដូរដូចនៅកម្ពុជាចឹងយើងជឿថានៅដំណាក់កាលណាមួយនឹងមានការផ្លាស់ប្ដូរជាវិជ្ជមាននៅកម្ពុជាហើយនៅពេលដែលមានការផ្លាស់ប្ដូរហើយយើងសង្ឃឹមថាមានរដ្ឋាភិបាលមួយដែលមិនជាពាក់គុណយួនពេលហ្នឹងរដ្ឋាភិបាលនឹងអាចប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ដើម្បីទាមទារទឹកដីដែលយួនយកកន្លងមកនេះយកមកវិញយើងសារលើសន្ធិសញ្ញាកន្លងមកនឹងជាពិសេសសន្ធិសញ្ញាពេញខែឆ្នាំ2005ដែលយកតាមសន្ធិសញ្ញាឆ្នាំ1985សម័យយួនគ្រប់គ្រងហ្នឹងយើងសារលើនឹងឡើងវិញសារលើការបំពួរឡើងវិញពេលនោះយើងសង្ឃឹមថាយើងនឹងបានដីខ្មែរត្រឡប់មកឲ្យប្រទេសកម្ពុជាវិញមកឲ្យប្រជាប្រដ្ឋទៅតាមជាដែរវិញបាទលោកអ៊ំសំអានសន្ទុះនៃការចង់ឲ្យមានការផ្លាស់ប្ដូរគឺមានខ្លាំងនៅពេលដែលមុនគណៈបកសង្គ្រោះជាតិនឹងរំលាយនោះគឺបានន័យថាប្រជាពលរដ្ឋនឹងគឺស្ទុះស្ទាចង់ឲ្យមានការផ្លាស់ប្ដូរខ្លាំងរហូតដល់បោះឆ្នោតឲ្យគណៈបកប្រឆាំងក៏ប៉ុន្តែនៅពេលនេះនៅពេលដែលគ្មានវត្តមានគណៈបកប្រឆាំងរបបលោកហ៊ុនសែនជាពិសេសលោកហ៊ុនសែនផ្ទាល់តែម្ដងហ្នឹងអះអាងដដែលជាដដែលថាតាំងពីអត់មានគណៈបកសង្គ្រោះជាតិមកគឺប្រទេសនេះមានសុខសន្តិភាពសប្បាយអស្ចារ្យណាស់ដោយសារតែសូម្បីតែឧទាហរណ៍ជាក់ស្ដែងប៉ុនអ៊ំទូកឆ្នាំនេះហ្នឹងលោកប្រហោះសារតាម Facebook ហ្នឹងថាឃើញទេសន្តិភាពហ្នឹងគឺវាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគឺសប្បាយមករត់លៀនអ្នកមកកំសាន្តគ្មានភ័យពីបញ្ហាសុខសវត្ថិ
ភាពអីតើចំពោះលោកសំអានវិញយល់ថាស្រុកខ្មែរសប្ដងហ្នឹងមានសន្តិភាពពេញលេញដោយអ្វីដែលជាការអះអាងទៅរបស់លោកហ៊ុនសែនទេឬក៏គ្រាន់តែជាសន្តិភាពនៅក្នុងការដែលលោកហ៊ុនសែនយកមកប្រើដើម្បីផ្ដល់យុត្តិធម៌ផ្ដល់ភាពសមស្របទៅក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិនោះបាទអញ្ចឹងក៏ត្រូវនោះប្រើរូបភាពហ្នឹងដើម្បីលួងចិត្តប្រជាប្រដ្ឋដើម្បីគាត់កាន់អំណាចបដិការបន្តទៀតនៅកម្ពុជាទេក៏ប៉ុន្តែសន្តិភាពផ្លូវចិត្តរបស់ប្រជាប្រដ្ឋម្នាក់ម្នាក់នៅកម្ពុជាដែលគេចង់ឲ្យមានការផ្លាស់ប្ដូរវាអត់មានទេហើយការដែលគាត់ថាមានសន្តិភាពហ្នឹងសន្តិភាពតែក្រុមគាត់ហ្នឹងឯងក៏ប៉ុន្តែជាមួយប្រជាប្រដ្ឋជាមួយបពបញ្ឆាំងហ្នឹងអត់មានការរួមរួមគ្នាអត់មានការគោរពសិទ្ធិមនុស្សអត់មានប្រជាធិបតេយ្យនៅកម្ពុជាសព្វថ្ងៃគឺជាឯកបកណាគ្រប់គ្រងតាមរបៀបផ្ដាច់ការឯកបកដោយប្រទេសកុម្មុយនីសដោយចិនដោយយួនដោយឡាវអញ្ចឹងដូចនេះអាសន្តិភាពផ្លូវចិត្តរបស់ប្រជាប្រដ្ឋនឹងអត់តន់មានទេអត់តន់ស្ងប់ក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋទេដែលគាត់ចង់មានការផ្លាស់ប្ដូរហើយយើងមើលសំបីនៅស៊ីម៉ាវេកន្លងមកឃើញមូកាបេដោយសារតែកាន់អំណាចដៃការនឹងចុងក្រោយខាងយោធាគេទម្លាក់មូកាបេចេញពីអំណាចដែរដោយសារគាត់ចង់ឲ្យប្រព័ន្ធគាត់នឹងធ្វើជាប្រធានរដ្ឋដៃបន្តពីគាត់ទៀតឥឡូវលោកហ៊ុនសែនគាត់ចង់ឲ្យកូនគាត់ណាលើកកន្លងមកគាត់ថាហ៊ុនម៉ាណែតអាចខ្លាចទៅជាមានអំណាចកម្ពុជាគេក៏ចង់ឲ្យកូនគាត់បន្តទៀតបើថាគាត់ជាប់ទៀតណានោះចង់ឲ្យកូនគាត់បន្តទៀតអញ្ចឹងគេជឿថាក្នុងគណៈបព្វជិជនក៏គេអាចមិនយល់ព្រមដូចដែលនៅគណៈបកកណ្ដាលណៃនៅស៊ីម៉ាវេដែលក៏ដល់យល់ព្រមជាមួយមូកាបេឲ្យប្រពន្ធមូកាបេឡើងកណ្ដាលណៃដែរហើយវិជាប្រដ្ឋក៏គេអត់យល់ព្រមឲ្យកណ្ដាលណៃបន្តវងតកូលដូចនៅកូរ៉េខាងជើងដែរព្រោះគណៈបក្សសង្គ្រោះជាតិគេចង់ឲ្យហើយក៏នៅប្រជាប្រដ្ឋកម្ពុជាចង់ឲ្យកំពាំងស្នងរស្មីក៏ប៉ុន្តែសពស្រីគណៈបព្វជិជនមានកំពាំងស្នងរស្មីគឺថាស្នងមិនថាបន្តពូជវងតកូលរបស់គាត់ហ្នឹងមិនមានកំពាំងស្នងរស្មីគឺថាបន្តពូជមានបន្តពូដល់ពេលស្នោរស័យបន្តកាន់ពីអ្នកដឹកនាំនេះព្រោះគាត់អត់ឲ្យយុវជនដល់អ្នកទៀតដឹងបន្តវេនបន្តទៀតគាត់ឲ្យតកូលរបស់គាត់បន្តវេនតទៅទៀតបាទបាទលោកអ៊ំសំអាងខ្ញុំមានសំណួរចុងក្រោយមួយព្រឹត្តិការណ៍មួយដាច់ដោយឡែកពីអ្វីដែលជារឿងព្រំដែននេះគឺដោយសារតែឥឡូវនេះលោកមានវត្តមាននៅឯទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំមួយពិធីជាសាធារណៈមួយដែលមានការចូលរួមពីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិក្នុងនោះក៏មានឃើញរូបនៅក្នុង flyer ហ្នឹងមានលោកជំទាវមូសុហួរផងហើយក៏មានសកម្មជនដទៃទៀតក៏មានលោកមេតសវណ្ណារាហើយមានលោកហៃវណ្ណាមកពីតូក្យូនិងលោកយិនស៊ីណនអីហើយលោកក៏មានវត្តមាននៅក្នុង data ការដែលចំណងជើងដំណើរឆ្ពោះទៅមុខក្នុងខ្ជុះនយោបាយកម្ពុជាដែលលោកនឹងចូលរួមនៅស្អែកនេះមានគោលបំណងអ្វីដែរបាទយើងចង់មកជ្រាបដល់ទឹកចិត្តរបស់ពលកររបស់បងប្អូនជាពលករខ្មែរយើងនៅប្រទេសកូរ៉េជំរុញឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានមួយនៅកម្ពុជានៅពេលអនាគតដ៏ឆាប់នេះព្រោះកម្លាំងយុវជនជាពិសេសពលករយើងដែលជាយុវជននៅកូរ៉េនេះគឺមានសន្ទុះខ្លាំងហើយមានការគ្រប់គ្រងសង្គមជាតិយ៉ាងខ្លាំងក្លានៅកូរ៉េនេះហើយអញ្ចឹងយើងចង់ឲ្យ
ការផ្លាស់ប្ដូរមួយដែលចេញពីកូរ៉េចេញទៅយុវជនដែលដើម្បីមានការផ្លាស់ប្ដូរជីវវិជ្ជមាននៅកម្ពុជានៅពេលអនាគតនេះគឺជាយើងរួបរួមគ្នារវាងខ្មែរនិងខ្មែរនៅក្រៅប្រទេសជាពិសេសនៅចេញពីកូរ៉េនេះគឺដែលជាកម្លាំងយុវជនដ៏ខ្លាំងហើយយើងសង្ឃឹមថាអតពលនេះនឹងជះទៅដល់កម្ពុជាអតពលនេះនឹងជះទៅដល់កម្ពុជាហើយជំរុញឲ្យមានការផ្លាស់ប្ដូរជីវវិជ្ជមាននៅកម្ពុជានៅពេលអនាគតដ៏ឆាប់ឆាប់នេះបាទចុងក្រោយលោកសំអានដោយសារតែយុវជនជាពលករនៅប្រទេសកូរ៉េខាងត្បូងហ្នឹងមុននេះរងការគំរាមកំហែងរួចទៅហើយគឺទាំងយុវជននៅតូក្យូប្រទេសជប៉ុនឬក៏នៅទីផ្សេងនៅប្រទេសថៃអីហ្នឹងដែលលោកហេងសួរដែលជាមន្ត្រីនាំពាក្យក្រសួងការងារនោះធ្លាប់បានគំរាមតាមសាររួចទៅហើយតើវាអាចប៉ះពាល់ដល់ទឹកចិត្តយុវជននៅក្នុងការចូលរួមដើម្បីឲ្យមានការផ្លាស់ប្ដូរដោយលោកមានប្រសាសន៍ហ្នឹងទេបាទយុវជនក៏គាត់មានចិត្តមោះមុតដែរដូច្នេះការកម្រៀងកំហែងរបស់លោកហេងធួរថានឹងជួលជើងកាងដើម្បីវាយធ្វើបាបពលករនៅកូរ៉េខាងត្បូងនេះហើយនៅប្រទេសមួយចំនួនទៀតនៅជប៉ុនហើយជាដើមហ្នឹងឬក៏ទៅសពខ្មែរវិញធ្វើឲ្យមានប្រគួតត្រាចរាចរដើម្បីសម្រាប់តាមរយៈធ្វើឲ្យមានគួតចរាចរហ្នឹងខាងតំណាងពលករយើងនៅប្រទេសនេះបានផ្ដាក់ប្តឹងរួចហើយហើយលោកហៃវណ្ណានៅខាងជប៉ុនបានដាក់ប្តឹងអាជ្ញាធររបស់ប្រទេសជប៉ុនរួចហើយដូច្នេះបើសិនជាមានរឿងនឹងកើតមានពិតប្រាកដមានអ្នកដែលប្រព្រឹត្តនោះមិនរួចខ្លួនទេហើយលោកហេងសួរនៅពេលដែលមកកាន់ប្រទេសកូរ៉េត្បូងឬជប៉ុននឹងអាចផលិតហៅសួរហើយអានឹងរឿងនេះក៏ប្រកាសជាគាត់គេមិនរួចហើយនៅស្រុកខ្មែរតឡាការជាតឡាការទេក៏ប៉ុន្តែនៅតឡាការនៅកូរ៉េត្បូងនៅប្រទេសជប៉ុននេះគេឯករាជ្យដូច្នេះគេមិនធ្វើតាមរដ្ឋាភិបាលលោកហ៊ុនសែននោះទេដូច្នេះបើសិនជាគាត់ថាមកចន់ទៅដៃកូរ៉េត្បូងឬក៏ប្រទេសជប៉ុនគាត់នឹងមានបញ្ហាបើសិនជាគាត់បង្ករឿងណាមួយដែលគួរត្រាក់ទៅដល់ពលករនៅក្រៅប្រទេសដូច្នេះយើងជឿថាពលករនៅក្រៅប្រទេសគាត់មិនតក់ស្លុតនោះទេទុយទៅវិញជាការមួយកាន់តែធ្វើឲ្យគាត់កាន់តែឈឺចាប់ការឈឺចាប់ទាំងនេះហើយដែលជំរុញឲ្យគាត់ចង់ឲ្យមានការផ្លាស់ប្ដូរកាន់តែខ្លាំងនៅប្រទេសកម្ពុជាដើម្បីផ្លាស់ប្ដូររបបមួយដែលតែងតែវាធ្វើបាបប្រជាពលរដ្ឋពលករហើយតែងតែចង់សម្រាប់ពលករខ្មែរយើងនៅក្រៅប្រទេសដែលក្រំតែសំដែងតេះរបស់គាត់តាមគាត់ទៅតាមគោលការណ៍ទៅតាមមេគារបស់មេគាប្រជាធិបតេយ្យដែលប្រទេសកូរ៉េក៏ដូចជាប្រទេសជប៉ុនតែងតែប្រកាន់ភ្ជាប់នៅគោលការណ៍ប្រជាធិបតេយ្យនេះឯងបាទបាទខ្ញុំបាទសូមអរគុណលោកអ៊ុំសំអានដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទសម្ភាសនៅវេលានេះបាទសូមជម្រាបលាបាទបាទសូមអរគុណលោកមួងណារ៉េតបាទសូមអរគុណបាទលោកនាងជាទីមេត្រីងារមកព័ត៌មានតកតងជាមួយនឹងពលករនៅប្រទេសថៃឯនេះទៅវិញគឺពលរដ្ឋខ្មែរមួយគ្រួសារពីអ្នកប្តីប្រពន្ធនឹងឲ្យដឹងថាពួកគេនឹងត្រូវបានមេខ្ចលហៅឲ្យយកទៅធ្វើការងារនៅប្រទេសថៃហើយជួយរត់ការរកការងារធ្វើឲ្យប៉ុន្តែក្រោយមកពួកគេបានទៅដល់ប្រទេសថៃនឹងក៏បានប្រគល់លិខិតឆ្លងដែនព្រមទាំងលុយថ្លៃរត់ការងារនឹងអស់ជាង200ដុល្លារប៉ុន្តែមេខ្ចលរូបនោះមិនបានធ្វើតាមសន្យានោះទេសង្គមស៊ីវិលដែលធ្វើការងារតកតងនឹងពលករចំណាក់ស្រុកលើកឡើងថាបញ្ហានេះកើតឡើងច្រើនករណីណាស់នៅប្រទេសថៃនេះនឹងពិបាកនៅក្នុងការជួយដាក់ពាក្យប្តឹងព្រោះភាគច្រើនជនរងគ្រោះហ្នឹងគឺមិនស្គាល់អត្តសញ្ញាណឬក៏ជនខិលខូចហ្នឹងគឺមិនស្គាល់អត្តសញ្ញាណឲ្យបានច្បាស់លោកនាងអាចលោកនាងសូមស្ដាប់ព័ត៌មានពិស្ដារពីលោកយុនសមៀនជាមួយរឿងនេះ
ជាង2ខែមកហើយដែលពលរដ្ឋខ្មែរមួយគ្រួសារត្រូវបង្ខំចិត្តលួចធ្វើការងារនៅប្រទេសថៃទាំងខុសច្បាប់ក្រោយចាញ់បោកមេខ្យល់ពលរដ្ឋទាំងពីរអ្នកប្តីប្រពន្ធព្រួយបារម្ភថាពួកគេនឹងអាចត្រូវសមត្ថកិច្ចថៃចាប់បញ្ជូនខ្លួនដាក់ពន្ធនាគារឬត្រូវបញ្ជូនទៅស្រុកខ្មែរវិញគណៈសមត្ថកិច្ចថៃកំពុងបើកយុទ្ធនាការចាប់បញ្ជូនខ្លួនពលករខ្មែរធ្វើការខុសច្បាប់លោកងាកហោឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី25ខែវិច្ឆិកាថាលោកមកថៃដោយសារពិបាករកការងារធ្វើនៅប្រទេសកម្ពុជាការងារនឹងគាត់ហៅមកនឹងទៅមកឲ្យមកធ្វើនឹងថាយ៉ាងយូរដល់20ថ្ងៃបើមិនបាន20ថ្ងៃឲ្យកាត់កគាត់ខ្ញុំគាត់ដេកចាំអត់បានមួយថ្ងៃមួយថ្ងៃទៀតអត់បើដល់ហើយបាក់ពណ៌ដល់មកហើយទៅគាត់ពណ៌គាត់វិញបើអត់ឲ្យលោកបន្តថាអស់រយៈពេល3ខែហើយក្រោយពីលោកបានចាញ់បោកមីខ្យល់ហើយនៅតែមិនទាន់អាចយកលិខិតស្នាមមកបានដើម្បីធ្វើការងារស្របច្បាប់នៅឡើយទៅធ្វើការមួយគេអត់មានបាក់ពណ៌មួយអីក្នុងខ្លួនទៀតទៅថ្ងៃ320%ហ្នឹងគឺរោលថ្លៃហូបថ្លៃអីអាស៊ីសេរីមិនទាន់មានមធ្យោបាយសុំការបំភ្លឺករណីនេះពីមន្ត្រីស្ថានទូតខ្មែរប្រចាំប្រទេសថៃបាននៅឡើយទេចំណែកអ្នកនាំពាក្យក្រសួងការងារក៏មិនអាចសុំការពន្យល់បានដែរនៅថ្ងៃទី25ខែវិច្ឆិកានេះមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកឌីទេហូយ៉ាមានប្រសាសន៍ថាការផ្សព្វផ្សាយរបស់ស្ថាប័នមានសមត្ថកិច្ចទាក់ទងសវត្ថិភាពការងារនៅក្រៅប្រទេសនៅមានកម្រិតនៅឡើយទើបបណ្ដាលឲ្យមានករណីពលករចាញ់បោកមេខ្យល់ក៏នៅតែមានច្រើនលោកបន្តថាសង្គមស៊ីវិលពិបាកជួយអន្តរាគមន៍ឬជួយដាក់ពាក្យបណ្ដឹងណាស់ព្រោះពលរដ្ឋដែលចាញ់បោកមេខ្យល់មិនបានស្គាល់អត្តសញ្ញាណរបស់មេខ្យល់ឲ្យបានច្បាស់មុននឹងលោកចំណាយលុយទៅបុគ្គលណាម្នាក់សូមសិក្សាមើលតាមគេធ្វើការប្រព័ន្ធណាបើសិនជាលក្ខណៈបុគ្គលធ្វើការណាមានទីតាំងច្បាស់លាស់អត់ប្រាក់នោតច្បាស់លាស់អត់បើសិនជាមិនមានទីលក្ខណៈសំខាន់ទេគាត់តាប្រមូលលុយហើយសន្យាធ្វើបានស្គាល់នេះស្គាល់នោះអាចតាមអាចធ្វើថៃចឹងទៅមកខ្ញុំសូមតាគុំចំណាយលុយទៅលើគាត់ដែលកន្លងមកលោកអិតសំហេញរដ្ឋមន្ត្រីក្រសួងការងារធ្លាប់បានលើកឡើងថាក្រសួងការងារនិងអ្នកពាក់ព័ន្ធគ្រោងរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នដល់ពលករខ្មែរធ្វើការនៅប្រទេសថៃលោកអះអាងថាកន្លែងដែលគ្រោងនឹងបង្កើតនេះវាមិនត្រឹមតែជាកន្លែងស្នាក់នៅប៉ុណ្ណោះទេប៉ុន្តែវាជាកន្លែងពិគ្រោះយោបល់សម្រាប់ពលករក្នុងអំឡុងពេលដែលពួកគេផ្លាស់ប្ដូរការងារឬរងចាំដោះស្រាយវិវាទការងារជាមួយថៅកែទោះបីជាយ៉ាងណាលោកឌីទេហូយ៉ាស្នើទៅរបបក្រុងភ្នំពេញឲ្យផ្សព្វផ្សាយព័ត៌មានឲ្យបានទូលំទូលាយទៅដល់ពលរដ្ឋខ្មែរដែលមានបំណងចង់ធ្វើការងារនៅក្រៅប្រទេសដើម្បីជៀសវាងការទទួលបាននៅព័ត៌មានមិនច្បាស់លាស់ជាហេតុនាំឲ្យពួកគេបន្តចាញ់បោកមេខ្យល់បន្តទៀតខ្ញុំយុនសាមៀនអេស៊ីសេរីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីខេត្តសៀមរាបឯណោះគឺពលរដ្ឋរស់នៅក្នុងក្រុងសៀមរាបគឺអំពាវនាវឲ្យអាជ្ញាធរខេត្តនេះនិងក្រសួងសាធារណការផងនឹងស្ថាបនាផ្លូវក្នុងក្រុងសៀមរាបឲ្យមាននិរន្តរភាពគ្មានអំពើពុករលួយនិងមានការទទួលខុសត្រូវខ្ពស់ការលើកឡើងបែបនេះគឺស្របពេលដែលក្រសួងសាធារណការបានផ្ដាច់ចិត្តបដិញ្ញាចិត្តស្ថាបនាផ្លូវនៅក្នុងក្រុងសៀមរាបទាំងអស់ឡើងវិញឲ្យបានស្អាតលោកថនថារ៉ូមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះពលរដ្ឋរស់នៅក្រុងសៀមរាបឲ្យដឹងថាទោះបីជាខេត្តសៀមរាបជាតំបន់ទេសចរប្រវត្តិសាស្ត្រដ៏ល្បីល្បាញនិងមានភ្ញៀវទេសចរមកកំសាន្តរាប់លានអ្នកក្នុងមួយឆ្នាំក្តីក៏ប៉ុន្តែគុណភាពផ្លូវមិនបានឆ្លើយតបតម្រូវការចាំបាច់របស់ពលរដ្ឋនៅឡើយទេខណៈមានផ្លូវលំជាច្រើនខ្សែក្នុងក្រុងសៀមរាបលំបាកធ្វើដំណើរនៅមានធូលីដីហុយសំពងអ្នករត់ម៉ូតូឌុបរស់នៅក្រុងសៀមរាបលោកគុំណៃអង្កេតឃើញថា
ផ្លូវជាច្រើនខ្សែដែលអាជ្ញាធរស្ថាបនាក្នុងក្រុងសៀមរាបកន្លងទៅគ្មានគុណភាពនោះទេនៅមានផ្លូវខ្លះដាច់ជាកង់ៗក្រហិតក្រហប់លំបាកធ្វើដំណើរជាច្រើនឆ្នាំមកហើយលោកអំពីលនឿឲ្យក្រសួងសាធារណការអភិវឌ្ឍផ្លូវក្នុងក្រុងសៀមរាបមានគុណភាពខ្ពស់ស្តង់ដារគ្មានអំពើពុករលួយនឹងផ្ដល់សិទ្ធិឲ្យពលរដ្ឋចូលរួមសកម្មសម្រាប់ចិត្តលើគម្រោងអភិវឌ្ឍផងក្នុងក្រុងដាក់ផ្លូវគ្មានអត់ដាក់ផ្លូវនឹងឯងមានគុណភាពធ្វើកស៊ូមានតែគាត់ធ្វើទៅគាត់ជួសឆាយឲ្យហាត់ដីទៅទៅគាត់ចាប់ដើមរយកស៊ូរួចទៅបានគាត់រយថ្មហើយអានឹងមានអីជាប់មានគុណភាពអីពេលរត់លុបនឹងឯងគេទៅឧបទានច្រើនឧបទានដាក់ផ្លូវស៊ីមរៀបដូចថាផ្លូវមន្តទេសចរមួយដែរបានឃើញថាផ្លូវទៅអង្គរតិចហើយនឹងផ្លូវទៅជាលេខ6ហ្នឹងឯងគាត់ទីនឹងមកទីចូលផលិតចាំទាំងអស់បើមិនហុយនេះបើត្រឡប់គោចិត្តទីហើយបរិដដែលបន្ថែមថាពួកគេធុញទ្រាន់នឹងការស្ថាបនាផ្លូវរបស់អាជ្ញាធរខេត្តនេះជាយូរមកហើយនឹងចង់ឲ្យមានប្រព័ន្ធកែលម្អឡើងវិញធ្វើយ៉ាងណាអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធឆ្លើយតបតម្រូវការចាំបាច់របស់ពលរដ្ឋនិងភ្ញៀវទេសចរគេដាក់ឲ្យធ្វើមកមកទឹកកន្លះទៅពីទឹកគាត់លេងតែប្រាំហ៊ុនពីអាការកន្លងមកខ្វះកាយមកយកទៅយើងយកទៅស៊ូនឹងទៅមើលវាទៅប្រាំហ៊ុនដល់ទាំងដល់ប្រាំហ៊ុន4ហ៊ុន4ហ៊ុនកន្លងអស់ចម្រាស់វាហើយដល់ទៅងួនឡានដឹកដឹកសត្វតាមានជីងទឹកមែនតែជីងសត្វជីងស៊ីលុយគេនិយាយថាមកកាលពីដើមខែវិច្ឆិការដ្ឋមន្ត្រីក្រសួងសាធារណការលោកស៊ុនចាន់ថុលបានថ្លែងក្នុងកិច្ចប្រជុំមួយនៅខេត្តសៀមរាបដោយពិភាក្សាពីការជួសជុលផ្លូវនិងថែទាំផ្លូវឡើងវិញលោកសុនកាន់ថោបញ្ញាថានឹងជួសជុលផ្លូវក្នុងក្រុងសៀមរាបឲ្យស្អាតទាំងអស់ដោយប្រើថវិកាជាតិ15លានដុល្លារលោកបន្ថែមថាផ្លូវដែលជួសជុលបន្ទាន់ជាប់ផ្លូវជាតិលេខ6ចំនួន52ខ្សែនិងផ្លូវក្នុងក្រុងមាន11ខ្សែដោយត្រូវចំណាយថវិកា15លានដុល្លារអាស៊ីសេរីនៅមិនទាន់អាចចាក់ទៅអភិបាលក្រុងសៀមរាបដើម្បីសុំការបំភ្លឺរឿងនេះបាននៅឡើយទេនៅថ្ងៃទី24វិច្ឆិកាក៏ប៉ុន្តែលោកសុនចន្ទថុលអាងថារដ្ឋបាលក្រុងសៀមរាបពុំមានថវិកាគ្រប់គ្រាន់ជួសជុលផ្លូវក្នុងក្រុងនោះទេហេតុនេះក្រសួងសាធារណការនឹងធ្វើរបាយការណ៍បន្ទាន់ទៅលោកហ៊ុនសែនដើម្បីទទួលបានថវិកាភ្លាមៗដោះស្រាយបញ្ហាប្រឈមប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យចង់ឃើញក្រសួងសាធារណការប្រើប្រាស់កញ្ចប់ថវិកាជាតិត្រូវពិគ្រោះយោបល់ពីដៃគូពាក់ព័ន្ធក្នុងខេត្តរួមមានម្ចាស់សន្តិការផ្ទះសំណាក់ក្រុមហ៊ុនឯកជនសង្គមស៊ីវិលនិងពលរដ្ឋមូលដ្ឋានដើម្បីគៀកថវិកាបន្ថែមទៀតបំណងផ្សព្វផ្សាយពីគម្រោងអភិវឌ្ឍផ្លូវឲ្យមានតម្លាភាពគុណភាពនិងការទទួលខុសត្រូវខ្ពស់ឈ្មោះម្ចាស់សន្តិការទេសនានៅទីនោះពួកគេក៏ទំនងជានឹងអាចមានលទ្ធភាពបន្ថែមទៀតដើម្បីជួយទៅដល់អ្វីគម្រោងហេដ្ឋារចនាសម្ព័ន្ធនោះដែរនេះបើសិនជាយន្តការតម្លាភាពមួយត្រូវបានស្ដារឡើងហើយនឹងពិគ្រោះយោបល់បានល្អដែរប៉ុន្តែបើសិនជាមិនមានយន្តការនោះទេខ្ញុំមិនសង្ឃឹមថាមានការចូលរួមបន្ថែមទៀតទេហើយហើយរឿងមិនទៅពីវិជាប្រវត្តិទៅលើអាដែងទុនភាពផ្លូវឬពុកលួយឬអីដែលគេចិត្តសង្ស័យឡើងមកវានៅតែបន្តការមានដដែលលោកសំជ័យសង្កេតឃើញថាក្រុងសៀមរាបជាតំបន់ទេសចរប្រវត្តិសាស្ត្រគួរមានការអភិវឌ្ឍខ្លាំងក្លាក៏ប៉ុន្តែក្តីសង្ឃឹមបែបនេះគឺខុសស្រឡះពីការរំពឹងទុកព្រោះល្បឿនអភិវឌ្ឍក្នុងខេត្តនេះកន្លងទៅយឺតយ៉ាវផ្លូវគ្មានគុណភាពនិងមិនបានឆ្លើយតបសក្តីតម្រូវការរបស់ពលរដ្ឋនោះទេគណៈពេលដែលផ្លូវក្នុងក្រុងជាច្រើនកន្លែងដែលជាតំបន់ទីប្រជុំជនលំបាកធ្វើដំណើរបង្កប៉ះពាល់សេដ្ឋកិច្ចពលរដ្ឋនិងអារម្មណ៍ភ្ញៀវទេសចរខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរលកធារកាសខ្លីឬក៏ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះ
ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រចំណែកឯពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធរការខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកអ្នកស្ដាប់ជាទីមេត្រីងារមកព័ត៌មានពីទីក្រុងភ្នំពេញឯណោះវិញគឺក្រមយុវជននិងមន្ត្រីសង្គមស៊ីវិលរិះគន់របបក្រុងភ្នំពេញថាបណ្ដេញបណ្ដោយឲ្យជនជាតិចិនបើករថយន្តពាក់ស្លាកលេខរដ្ឋឬក៏រដ្ឋាភិបាលស្លាកលេខខមឬកងយុទ្ធពលខេមរៈភូមិន្ទនិងស្លាកលេខណបអគ្គស្នងការនគរបាលជាតិនឹងដោយសេរីពួកគាត់ចាត់ទុកទង្វើបែបនេះថាជាឥទ្ធិពលអាក្រក់ដល់រដ្ឋបាលសាធារណៈរបស់ប្រទេសកម្ពុជានិងជាករណីខុសច្បាប់ផងលោកទីនសាករិយាមានក្រីរីការលំអិតជំនាញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងក្រុមយុវជនអំពីលារបបលហ៊ុនសែនសើបង្កេតពីព័ត៌មានមិនប្រក្រតីដល់បរិវត្តចិនបានប្រាស់ប្រាស់រយន្តពាក្យស្លាកលេខរដ្ឋទាហាននិងប៉ូលីសខុសច្បាប់ពួកគេរកឃើញថាមានរយន្តពាក្យស្លាកលេខរដ្ឋខមនិងណបមួយចំនួនកំពុងត្រូវបានជនជាតិចិនប្រើប្រាស់តាមផ្លូវសាធារណៈនិងមានរយន្តពាក្យស្លាកលេខខមខ្លះត្រូវបានជនជាតិចិនបើកបរហើយគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញទៀតផងប្រធានសមាគមនិស្សិតបញ្ញវន្តខ្មែរលោកមុងសុនីសង្កេតឃើញថាជនជាតិចិនមួយចំនួនបានចូលរត់យន្តពាក់ស្លាកលេខរដ្ឋខមនិងណបពីអាជ្ញាធរកម្ពុជាដើម្បីបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនលោកបារម្ភថានៅពេលដែលជនជាតិចិនប្រើប្រាស់ស្លាកលេខទាំងនេះនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិនិងអធិបតេយ្យជាតិកម្ពុជាប្រជាប្រដ្ឋខ្មែរគឺគាត់រងគ្រោះណាស់បាទរងគ្រោះដោយសារទង្វើអនុផលរបស់ចិនគឺគាត់ហាងលុយអាងអីហ្នឹងគាត់ជួលឡានធម្មឡានអីគ្មានអំណាចពូតអេងអានហ្នឹងគឺគាត់បាត់បើកឡានបើហឺនតោងកាយចឹងទៅក៏មានបញ្ហានេះបញ្ហានោះអសន្តិសុខហើយគាត់អាងយកលុយទៅដោតបាទទាំងប្រជាជនយើងគាត់ស្លាប់ដោយអយុត្តិធម៌ហ្នឹងមានខណ្ឌការអនុវត្តច្បាប់គឺធ្វើមិនធ្វើឲ្យប្រទេសយើងវាអត់មានច្បាប់ទេបាទអត់ច្បាប់មានតែលុយណាស់ណាមានលុយទៅជាណាបាទអញ្ចឹងវាធ្វើឲ្យមានភាពអយុត្តិធម៌វាធ្វើឲ្យមានភាពខូចខើក្នុងសង្គមបង្កគេអនាគតថៃជាតិលោកមុនសុនីបានបន្ថែមថាកន្លងមកសមាជិកនៅមន្ត្រីរាជការមួយចំនួនបានប្រើប្រាស់ឡានស្លាកលេខរដ្ឋខមនិងណបបម្រើប្រយោជន៍ឯកជនបំពេញច្បាប់រីឯលោកទៀបាញ់រដ្ឋមន្ត្រីសង្ការពីជាតិធ្លាប់ប្រមានធ្ងន់ធ្ងរដែរថានឹងចាត់វិធានការរឿងនេះប៉ុន្តែការអនុវត្តជាក់ស្ដែងឃើញតែមួយប្រៅតែប៉ុណ្ណោះការដែលអនុញ្ញាតឲ្យរថយន្តចិនបានដឹកជញ្ជូនបរទេសសិតបើកបរហើយពួកសិតដាក់ស្លាកលេខរាន់សិតដាក់ប្រលេខខមដែលជាស្ថាប័នរដ្ឋជាតិនេះគឺជារឿងអាម៉ាស់មុខយ៉ាងធំបាទរបស់ជាតិមានថាយើងយកកិត្តិយសជាតិយើងយកលុកសំណងបអញ្ញាធនគឺគាត់គួរណាស់តែចាត់ចែងការបានលើមកបបាទគឺគំនិតដោយបន្តមានរឿងរ៉ាវទៅទៀតក៏លោកទៅលោកទៀបាញ់ធ្លាប់ប្រកាសថានឹងចាត់វិធានការចំពោះមន្ត្រីរាជការសមត្ថកិច្ចនៅមកុលទាំងឡាយណាដែលប្រើប្រាស់ឡានពាក្យស្លាកលេខខមខុសច្បាប់ធ្វើឲ្យប៉ះពាល់ដល់ប្រជាសាធារណៈនិងពលរដ្ឋរាយអ្នកនាំពាក្យក្រសួងការពារជាតិលោកជុំសុជាតិបដិសេធបន្តបកសម្ភាសន៍ដល់អសីសេរីនៅថ្ងៃទី23វិច្ឆិកាទេព្រោះលោកប្រាប់ថាកំពុងចូលប្រជុំនៅក្នុងកម្មវិធីអមតូកប្រធានអង្គការសម្ព័ន្ធភាពកែលៃសង្គមលោកសនជ័យយល់ថាហេតុផល2យ៉ាងសំខាន់នាំឲ្យមានការប្រើប្រាស់ស្លាកលេខរដ្ឋខមនិងណបគឺទី1ការលក់ស្លាកលេខទាំងនេះឲ្យជនជាតិចិនពីសំណាក់អាជ្ញាធរកម្ពុជាទី2សមត្ថកិច្ចខ្លះបានជួលរថយន្តស្លាកលេខទាំងនេះឲ្យជនជាតិចិនលោកក៏សង្កេតឃើញដែរថានៅគ្រាដល់ជនជាតិចិនបើកឡានពាក់ស្លាកលេខទាំងនេះសមត្ថកិច្ចតាមផ្លូវមិនហ៊ានសួរនាំនោះទេខណៈដែលជនជាតិចិនភាគច្រើនគ្មានបានបើកបររបស់កម្ពុជាផងនោះ
លោកបារម្ភថានៅពេលជំជិតចិនប្រើប្រាស់រថយន្តពាក់ស្លាកលេខរដ្ឋខមនិងអបពួកគេអាចគេចវេះពីវិធីនៃការផ្លូវច្បាប់បើសិនជាជំជិតចិនទាំងនោះបានប្រព្រឹត្តបទល្មើសប្រមាថដូចជាប្លន់និងចោរកម្មក្នុងប្រទេសកម្ពុជានោះមន្ត្រីសង្គមស៊ីវិលរំនេះសង្កត់ធ្ងន់ថាសមត្ថកិច្ចដែលបណ្តោយឲ្យជំជិតចិនប្រើប្រាស់រថយន្តពាក់ស្លាកលេខរដ្ឋខមនិងអបដើម្បីប្រើប្រាស់រថយន្តទាំងនោះរកស៊ីនៅកម្ពុជាគឺជាទង្វើមើលងាយដល់រដ្ឋបាលសាធារណៈរបស់កម្ពុជាហើយបំពានច្បាប់អញ្ញាធរដល់ខົບខិតចូលរថយន្តស្លាកលេខទាំងនេះក៏ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដែរច្បាប់ស្តីពីអខណ្ឌកៈទូទៅចំពោះយោធិននិងកងយោធពលខេមរៈភូមិន្ទវេជ្ជខណ្ឌទី2នៃមាត្រា9ចែងថាយោធិនត្រូវមានអធិការក្រឹត្យភាពក្នុងមុខនីតិក្នុងសកម្មភាពការងារនិងហាមឃាត់ការប្រើប្រាស់មុខងារនិងសម្ភារៈរបស់រដ្ឋដើម្បីសកម្មភាពនយោបាយណាមួយខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមូនរ៉េតសូមជូនព័ត៌មានបញ្ចប់បោះបង្គោលព្រំដែនកម្ពុជាវៀតណាមនៅខេត្តភាគឦសានចំនួន2បានបញ្ចប់សពគ្រប់អស់ហើយទោះបីជាមានភាពចម្រូងចម្រាសនឹងការជំទាស់យ៉ាងខ្លាំងជុំវិញតំបន់នោះក៏ដោយការបោះបង្គោលព្រំដែនដ៏ចម្រូងចម្រាសនេះរងការជំទាស់ខ្លាំងពីប្រធានក្រុមប្រឹក្សាខ្លមឺកម្ពុជាគឺលោកម៉ែនណាតដែលបានប្រឆាំងយ៉ាងដាច់អហង្ការចំពោះការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមក្នុងពេលដែលកម្ពុជាកំពុងតែជួបវិបត្តិនយោបាយធ្ងន់ធ្ងរគ្មានការឯកភាពជាតិនិងកំពុងតែមានវិបត្តិបែបនេះចំណាយឯតំណាងរាស្ត្រជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិវិញលោកអ៊ុំសំអានក៏បានលើកឡើងថាការប្រញាប់ប្រញាល់បោះបង្គោលព្រំដែនបែបនេះធ្វើឲ្យប្រទេសកម្ពុជាខាតប្រយោជន៍យ៉ាងធំតែទោះជាយ៉ាងនេះក្តីលោកអ៊ុំសំអានបានបន្តថានៅពេលដែលរបបមួយមានរដ្ឋាភិបាលថ្មីដែលមានមនុស្សដែលមិនគាំទ្រមានចំណោះដល់គណៈប្រទេសវៀតណាមនោះនឹងមានការកែប្រែនិងទាមទារទឹកដីទាំងអស់នេះមកវិញបាទចំណាយឯព័ត៌មានខាងយុវជនគឺសង្គមស៊ីវិលនៅឯក្រុងភ្នំពេញហ្នឹងថាជនជាតិចិនកំពុងតែប្រើស្លាកលេខខមនិងស្លាកលេខរដ្ឋយ៉ាងអនាធិបតេយ្យហើយគ្មានការហាមឃាត់ពួកគេចាត់ទុកទង្វើបែបនេះថាជាឥទ្ធិពលអាក្រក់ដល់រដ្ឋបាលសាធារណៈរបស់ប្រទេសកម្ពុជាព័ត៌មានពីប្រទេសថៃឯនោះពលរដ្ឋខ្មែរមួយគ្រួសារពីណាប្តីប្រពន្ធឲ្យដឹងថាពួកគេត្រូវមេខ្យល់ឲ្យមកធ្វើការនៅប្រទេសថៃនិងជួយរត់ការរកការងារធ្វើក៏ប៉ុន្តែក្រោយពេលពួកគេមកដល់ប្រទេសថៃនឹងបានប្រគល់លិខិតឆ្លងដែនព្រមទាំងលុយថ្លៃរត់ការអស់ជាច្រើនរយដុល្លាររួចមកមេខ្យល់រូបនោះក៏បានធ្វើមិនបានធ្វើតាមសន្យានោះទេសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងផ្នែកពលករចំណាក់ស្រុកលើកឡើងថាបញ្ហានេះកើតឡើងច្រើនករណីណាស់នៅឯប្រទេសថៃនឹងឲ្យពិបាកជួយដាក់ពាក្យប្តឹងព្រោះជនរងគ្រោះពិបាកនឹងកំណត់ភិនភាគឬក៏អត្តសញ្ញាណរបស់ជនខលខូចបាទលោកអ្នកនាងជាទីមេត្រីការផ្សាយរបស់អាស៊ីសេរីក្នុងរយៈពេល1ម៉ោងកន្លងទៅនេះគឺជាភាសាខ្មែរនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទមូនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារាត្រីសុខស្ដី Which as is right start តាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5:00 កន្លះដល់ម៉ោង 6:00 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m និង 9390 kHz